បោកច្រើនទៀតហើយចុលគ្រួញក៏បោកច្រើនម៉ែខ្ញុំថាបោកតែមួយនោះបានហើយប្រចាំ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 ខ្លួនណាអាប្លោកឯងមិនដែលសួរតឡងហែងទេអាលុយ5000ម្លាយម្ដាកៅបានមកណាអត់ហើយខ្ញុំមិនដឹងអូហើយការចៅខែក្រោយអូឯងទៅសួរ ហើយអូគេបានមកបណ្ណាបានទៅឲ្យតែមានលុយ5000ថ្លៃបណ្ដាការយើងទៅបានណា អេចុះបាក់ខ្ចីលុយធនាគារយកកៅអានោះ តាបើគាត់ខ្ចីលុយធនាគារមែនណាបងជាតិគាត់ប្រាប់ខ្ញុំហី អូហើយចុះបាក់ខ្ចីលុយធនាគារ5000ឡាយកមកការកូនខ្ញុំមែនកូនមកកាយសងគេងាប់ទៅចុះអូបើចឹងងាប់ងាប់អូណែកាយច្បាស់ជារស់ស៊ីសងគេងាប់ហើយអូអត់កើតទេអូតោះបើចឹងសួរគេអើតោះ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  បើពួកឯងជ្រុលយកអីយកទាំង5000ហ្នឹងមក អរះអូនការពិតទៅពូខ្វះតែ2លានទេតែពូយកគ្រប់4លានមកទៅយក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 40000មកពូគាត់និយាយថាបែអូន គាត់ថាយក40000ហ្មងពូ អឺយកច្រើនបែអូនយកតែ4លានហ្នឹងបាទហើយពូខ្វះតែ2លានទេ ចែបងថ្លៃបណ្ដាការហ្នឹងគេយក5000ហើយខ្ញុំខ្វះគេ2លានបាទអូខ្ញុំក៏យក4លានហ្នឹងទុករត់ការផងហើយចូលលុយខ្ចីហ្នឹងពីណាគេអ្នកបង ខ្ញុំពីអ្នកប្រពន្ធខ្ញុំ ចូលប្រពន្ធពូតាណា ប្រពន្ធខ្ញុំគោស៊ីស្មៅដល់ក្រោយ ប្រពន្ធគោមិនប្រពន្ធពួកឯងឈ្មោះគោមែន អត់ទេគោបង ឲ្យខ្ញុំគាត់យកគោធ្វើប្រពន្ធបងនិយាយទៅគាត់ស្រឡាញ់គោដូចស្រឡាញ់ប្រពន្ធចឹងហ៎បងអឺហើយយកគោធ្វើប្រពន្ធមិនអញ្ចឹងដេកនៅមួយគោ បាទដេកនៅមួយគ្នាធម្មតារាល់ថ្ងៃដេកនៅទៅរូគោដែរ អឺចឹងបានន័យថាកូនពួកឯងកូនគោចោះអត់ទេបងខ្ញុំគោមលើតាតែម៉ែខ្ញុំគាត់ស្លាប់ចោលបាត់ហើយអឺឥឡូវខ្ញុំអត់ហ៊ានម្រាយទេពូធ្វើម៉េចបើប្រពន្ធពួកឯងគោចឹងខ្លាចមេគាត់អត់ព្រូឡូនឲ្យ អត់អីទេបើខៅអូនឯងរកខ្ចីក៏អត់ទៅពូលក់កូនគោមួយក៏គ្រប់ដែរតែពូអបសុកពេកចោះខ្ចីធនាគារវត្តកលេងមួយចឹងណាត្រឡប់ខ្ញុំមកឲ្យនោះហើយទៅសួរមើល អញហើយចោមានរឿងអីអូ ហើយត្រឡប់ពុំធ្វើអីហ៎ពុំធ្វើអីហើយស្អីគេនេះជ័យធនាគារប្រគប់ថ្លៃបណ្ដាការត្រឡប់ឯងហ្នឹងមែនអូមែនដល់ឯងថាចឹងអញថាចេះខុសអូនឯងការហើយរស់ស៊ីសោះអាពីរហ្នឹងនេះ អាមេពូហើយក៏មានរឿងអីណា អីចូលមានរឿងអីលបង កូនការខែក្រោយហើយពួកយកលុយ5000ហ្នឹងពួកលុយធនាគារយកមកការកូនមែន អឺអត់ទេលុយយកមានខ្លះហើយខ្ញុំខ្ចីលុយធនាគារ2លានហ្នឹងខ្ចីមកប្រគ្រប់តាហើយខ្ចីហ្នឹងខ្ញុំដាក់សងតាកុំជឿវាកុំជឿវាយ៉ាត់កោឯការឲ្យរស់ស៊ីសមនោះគេ មែនតាអ៊ំគាត់ខ្វះតែ2លានទេតែគាត់ខ្ចី4លាន អញមិនជឿមើលសុំមើលកដាស់ខ្ចីលុយជីងមើល ពូកដាស់តន់សេទេមេគាត់ទាល់ព្រូផងហ្នឹង អញមិនជឿសួរអីយកទៅអា5000ហ្នឹងមកហើយដល់ពេលកៅកូនរស់ស៊ីបងអឺត្រឡងហើយបើថាមិនជឿអាអូននេះទេគួរតែជឿខ្ញុំទៅខ្ញុំទៅខកត្រឡងឲ្យធ្វើអី ផ្ដាច់ពាក្យមកឯងអត់តន់ហួសពេលទេ ម៉ែអូតាអាណិតពួកខ្ញុំកុំផ្ដាច់ពាក្យពួកខ្ញុំអីឥឡូវខ្ញុំអត់ខ្ចីក៏បានដែរខ្ញុំលក់គោក៏គ្រប់ដែរម៉ែបងបាយទៅលក់គោធ្វើអីអាណិតគ្នាបាយខ្ចីលុយធនាគារខ្ញុំទៅ ហើយចុះឯងស្អីចេះមើល ចុះពួកឯងស្អី ចុះឲ្យចង់មកចុះ ចុះពួកឯងចង់មកចុះ ហើយចង់មក អត់ដែរលោកគ្រូ កុំខឹងត្រឡងខ្ញុំអីប្រហែលជាគាត់កំពុងយល់ច្រឡំហើយ ឯងកុំឲ្យមានរឿងញ៉ៃញ៉ៃផ្ដាច់ពាក្យឲ្យចប់ ម៉ែឥឡូវចេះខ្ញុំអត់ខ្ចីក៏បានដែរអូគោយើងឲ្យឈ្មោះឈ្មោះ4 5នោះលក់មួយអូ ឥឡូវចេះលោកគ្រូខ្ញុំសុំទោសខ្ញុំសុំអត់យកលុយវិញណា ឥឡូវពួកឯងខ្ចីក៏អត់អីដែរតែត្រឡងពួកឯងជ្រុលពេកជាពិសេសតានោះពួកឯងចាំមើលគោពួកឯងការហើយដល់ឆ្លោះទៀតតែរឿងលុយហ្មង ចូលមកអូអានេះពុំដៀលយើងតាគេខ្ចីលុយខឹង ខ្ញុំសូវខឹងម៉ានេះតែកុំឲ្យលោកគ្រូនោះខឹង យកតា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 បាច់ អើយដល់តែវីវហើយ អឺចុះក្នុងហ្នឹងមានអីអូតិចតិចតិចកំភ្លើងអូអឺអឺអឺអីក្នុងមានអីអូណាខ្ញុំធ្វើមិនដឹងពូគាត់ពុំរឺដល់តែគាត់ខឹងបបាអើយលោកគ្រូឈប់ឈប់ឥឡូវគាត់ខ្ចីលុយម៉ាត់អោក៏ទៅយ៉ាគួរកែសគេឥឡូវចេះមិនអាចថាដល់អើយហើយចាំឲ្យពួកឯងនិយាយត្រឡប់ត្រឡិតម្ដងឲ្យម្ដងអត់ចឹងមិនគាត់ឈប់ខាឥឡូវគាត់ខឹងទៀតហើយនោះអឺហើយបោកចានទៅឯងស្មានទៅកំភ្លើងតលគ្រូតោះបានលោកគ្រូបោកតែមួយនឹងបានហើយអធិស្ឋានពូពុនគាត់លោកចានចូលយ៉ាអាងប្រពន្ធលក់ចានលេខខឹងបោកចានចឹងហ្មងពួកឯងយកកិតមើលសិនណាចាំពេលណាពួកឯងត្រូវការខ្ចីចាំពួកឯងទេមកខ្ញុំមកបោកចានទៀតហើយចុះលោកគ្រូឯងក៏បោកច្រើនម៉ែខ្ញុំថាបោកតែមួយនឹងបានហើយប្រយ័ត្នយ៉ាត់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 ខ្លួនណានៅក្នុងនោះសិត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 ចានអេសុំទោសពូប្រពន្ធគាត់អ្នកលក់ចានខ្ញុំទៅសិនណាពូឯងនៅលេងមួយត្លងសិនណាខ្ញុំមកគេទៅសួរស៊ីអូមើលថាត្លងយើងខ្វះលុយបានប្រកបខ្ញុំប្រាប់ត្លងតាមត្រង់ចុះយកខ្វះតែ2លានទេហើយខ្ញុំខ្ជិលលក់គោព្រោះតែខ្ញុំវាស្រឡាញ់គោ ខ្ញុំអត់ទាន់ហ៊ានសម្រេចទេខ្ញុំសើបមើលសិនព្រោះឯកាហើយខ្ញុំខ្លាចកូនរស់ស៊ីបងគេតើអូតោះ តែប្រយ័ត្នអាមួយអង្គុយនៅក្រោយក្នុងកតាវាសុទ្ធតែចានបានទេចុះឥឡូវបើចង់ខ្ចីម៉ានប្រាប់ខ្ញុំមកចាំខ្ញុំប្រាប់មេខ្ញុំឲ្យគាត់អាព្រូឡូននៅមួយថ្ងៃចាំទីបងខ្ញុំកំពុងទេតែអូខ្ញុំឲ្យលើកហើយគាត់ពុំជិះម៉ូតូអូលើកឡូអូពួកគាត់ស្លូតស្លូតទេអូខ្ញុំចាប់បានអស់ហើយបាទអូបាទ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 បងអូខ្ញុំមកជួយបងឯងទៅហូបបាយនៅផ្ទះខ្ញុំមកពេលបងគាត់ហៅខ្ញុំហូបបាយមកពេលសងធ្វើដល់ថ្នាក់ហ្នឹងខ្ញុំខំតែភ័យ បើពុទ្ធសា5ហើយប្តី18ហើយបកាយទៅរស់ស៊ីធัว អ្នកណាក៏ថាខ្ញុំសំណាងដែរយាយគឺថាខ្ញុំក្មេងបានប្រពន្ធចាស់សំខាន់ណាគាត់មានកូន4ទៀត អីចុះមិនហងអីក៏សំណាងម៉េះមីតវល់យោទៅរកអាផែនៅឯងមួយដែរមើលហងខ្ញុំដាក់ស្នេហ៍អឺហើយចុះហើយដាក់ស្នេហ៍មិនបានក្មេងៗមកឯងដាក់បាកាចាកាចាំងមកពីខ្ញុំក្មេងដែរហ្នឹងយាយហើយយាយឯងចាស់ហើយណាគេយកមិនថាអីមកជើងឥឡូវឯងលៀបលែរាល់ថ្ងៃអឺមកយាយធ្វើបើមកទាយកំដៀលអញចាស់ខ្ញុំចង់ឲ្យយាយឯងទាយណាអនាគតគូព្រេងពួកខ្ញុំថ្ងៃមុខវាអាម៉េចចង់មកធាក់ខ្ញុំក្មេងតែឆ្លើយធាក់ឯងអូយើងមកទាយកុំឆ្លោះមកគ្រូមានណាចង់ឆ្លោះមកគាត់បើគាត់ចង់ធាក់អូនឥឡូវយាយឯងទាយមើលវាអាម៉េចអនាគតពួកថ្ងៃងាត់ទាំងអស់ធ្វើអញខឹងហើយបើអញ្ចឹងដែរបាច់ទាយខ្ញុំយកលុយវិញថ្ងៃសាក់មើលចៅអញហៅអ្នកបន្ទាប់ចូលមកគាត់ចិត្តចេញហើយតអូនតោះបាច់ទេអូនឯងកូន4នៅរកស៊ីធូរណោះឯងមើលលេខរៀងត្រូវតាយត្រូវអីយាយនៅក្មេងហើយចង់មករកទីអីដែរចៅពួកខ្ញុំមកនេះចង់ឲ្យយាយបញ្ចូលសិល ហើយបញ្ចូលសិលគេអាចៅចង់ឲ្យយាយបញ្ចូលសិលក្នុង Free Fire ធ្វើបីបាយឲ្យឈ្នះគេហើយស្អីគេអញអត់យល់ហ่ะវាចង់ឲ្យយាយបញ្ចូលសិលក្នុងហ្គេមដើម្បីវាបាញ់ខ្លាំងអីបាក្មេងយានហ្គេមឯងបញ្ចូលសិលឲ្យឯងស្អីគេយាយអញគ្រូទាយអីអត់ខំផឹងហ៊ានគិតតែរឿងលេងហ្គេមអាចចោលម៉ាយ យាយសុំមកលុកមួយយាយសុំមកលុកឲ្យឯងស្អីនន់មានតែវាខំផឹងហ៊ានទៅ បានយាយតោះគួយតោះ ចាប់លេខហើយទៅ ហើយយាយនេះក្តារ ហើយតែបងអាមួយឡូវមកទៀតណា អាឡូ អាឡូអូពួកគាត់ដល់ផ្ទះយើងអស់ហើយអូ ដល់ផ្ទះឥឡូវចេះហើយទៅសេរីស្រាយសេចក្លែម ឲ្យ CO ផឹកឲ្យស្វឹងសិនហ៎ហើយចាំយើងសួរដឹងរឿងអស់ហើយ បាទបាទបាទបាយជាផឹកទៅ បានតិចតួចដែរបង អាប៊ីអាយយកស្រាមកអាយឆ្លោយកចានដាក់សក្លែមក បាច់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 មក អឺហើយបងលេដាក់ចានតាមក៏តាមជើងហ្មង ប្រពន្ធគាត់អ្នកលក់ចានណាបងអេទូរស័ព្ទនេះស្អាតណាស់បាក់អីដឹក ម៉ាក់ Honda Play 10យាយ អេស្អាតណាស់នេះតម្លៃបានហ្នឹង តែ68ដុល្លារយាយ តែ63ឡា បាទយាយបើមួយនេះ Honda Pad X7 តម្លៃត្រឹមតែ129ដុល្លារទេ អូតម្លៃធួរដល់ អូ រូបរាងស្អាតហើយតម្លៃល្អទៀតហើយចុះកម្លាំងសិនមិនដែរពូ កម្លាំងខ្លាំងលេងហ្គេម PUBG Mobile Legends បានយ៉ាងរលូន អេក្រង់ធំ7អ៊ីងលេខ YouTube Facebook TikTok បានមួយអែម ហើយទំហំថ្មធំ5000មីលីអាំពែប្រើប្រាស់បាន2ថ្ងៃហ៎ អ៊ីនធឺណិត 4G ចៅ ហើយចុះ tablet ហ្នឹងដាក់ស៊ីមបានអត់ ដាក់ស៊ីមបានយាយ 4G ដូចគ្នាហើយប្រើប្រាស់ chip Snapdragon 8 core ហើយចុះបើទូរស័ព្ទធំចឹងថ្មធំហ៎ អីយ៉ាយាយនេះវាយចាំដល់អញហ៎ ថ្មធំយាយ7020មីលីអាំពែប្រើប្រាស់បាន2ថ្ងៃយ៉ាងស្រួល ទំហំអេក្រង់8.7អ៊ីងល្បឿនអេក្រង់90 Hz ងាយស្រួលចុចនិងប្រើប្រាស់ជាពិសេសសម្រាប់កុមារនិងសិស្ស ស្អែកតែងទាំងពីរហ្មងអញ យាយខ្ញុំចង់ឲ្យយាយទាយមើលថាប្រឡងខ្ញុំរាល់ថ្ងៃហ្នឹងគាត់មានលុយប្រមាណ អេចុះអញមិនដឹងឯងមិនទៅសួរគេ ហឹមហើយជួយយាយទាយអត់ឃើញទេចុះ អញទាយបានតែខែឆ្នាំទេរឿងលុយគ្មានអាណាទាយចៃទេ ខ្ញុំចង់ឲ្យឯងទាយមើលត្រឡប់ខ្ញុំក៏ថាគាត់មានលុយ4500ខ្វះតែ500 5000តើដូចគាត់ថាមែនអត់ ហើយចុះឯងដឹងលុយដល់កប៉ាវគេដឹង ហើយជួយយាយធ្វើគូទាយរបៀបម៉េចនេះគេប្រហែលប៉ុណ្ណានោះអត់ដឹងទៀត ថាអញវាអត់ដឹងហើយយល់ទេ រឿងខែឆ្នាំច្បាស់អាណាក៏ល្អណាក៏ល្អដែរ ហើយចុះតែឯងចង់បាច់ចុះ អាប្លោកយាយនេះយ៉ាចាំដល់អញពីរដងហើយ អាឡូហើយជួយឯងប្រឈួនអត់មើលទេហ៎អត់គាត់ស្វឹងសន្លប់ពេញលើគ្រែហ្នឹងតិចស៊ូលេងដឹងអីបានហើយតោះឯងទៅផ្ទះមើលយាយទាយដល់ដឹងអីតោះញ៉ាំសួរស៊ីអូវិញ អីអាណាទៅទាយលុយកប៉ាវគេដឹងបើហៅផ្សេងចូលទៀតមកអ្នកលេខរៀងបន្ទាប់ចូលមក ហើយចុះម៉ែអូយូម៉ែ CO ដេកលក់អស់ហើយណា CO នេះផឹកសោយអស់ម្នាក់3កំប៉ុងសោះដេកលក់អស់លីងមិននឹងបង អញអាម៉េចណាកូនមានអ្នកដេកមានអ្នកជិះម៉ូតូអញហើយអាហ្នឹងបោកចានទៀតហ៎ ដឹងម៉ែអូដេកស្រាងើមកបោកចានជិះម៉ូតូទៅប្រុយហើយលុយហើយប្រាប់គាត់គ្នាគាត់ជិះម៉ូតូទៅបានហើយនោះ បងបងអាគ្នាបងឯងជិះម៉ូតូទៅបាត់ហើយនោះអញលោកគ្រូទៅបាត់ហើយ ដឹងម៉េចបងដេកសុកសុកស្រាងើមកបោកចានហើយជិះម៉ូតូទៅប្រុយ អូលោកគ្រូគាត់មកមើលតិចទៀតគាត់មកវិញឡើយ អឺបងមែន បងជួយយកតាមគាត់ទុកឲ្យបងគាត់ងើបមកបងទៀតឡើយ អូយសិតតែចានសុតមកមកតាម ហឹមដូចតឹងចិត្តដល់ហ៎អាអូន អឺមីង អឺតើមីងនិយាយពីថាមីងចង់សួរថាត្រឡងមីងគាត់យក2លានមែនអត់ បាទគាត់ខ្វះតែ2លានហ្នឹង ឯងច្បាស់សម្រាប់ថាមិនអី បងអស់ចានទេបង